បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានព័ត៌មានក្តៅនិងទាន់ហេតុការណ៍មួយដែលមានចំណងជើងថាអតីតអភិបាលខេត្តតាកែវលោកឡាយវណ្ណៈត្រូវសមត្ថកិច្ចឃាត់ខ្លួនក្នុងសំណុំរឿងឃាតកម្មអតីតអភិបាលខេត្តតាកែវលោកឡាយវណ្ណៈត្រូវសមត្ថកិច្ចឃាត់ខ្លួនជាផ្លូវការនារសៀលថ្ងៃអាទិត្យនេះនៅក្នុងសំណុំរឿងឃាតកម្មលើស្ត្រីម្នាក់ឈ្មោះជើសវតនាការឃាត់ខ្លួននេះធ្វើឡើងតាមនីតិការបញ្ជាឲ្យចូលខ្លួនរបស់លោកសៀងសុកព្រះរាជអាជ្ញារងនៃអយ្យការអមសាលាដំបងរាជធានីភ្នំពេញចុះថ្ងៃទី1ខែមេសានេះលោកឡាយវណ្ណៈត្រូវបានសមត្ថកិច្ចឃាត់ខ្លួននៅត្រង់ចំណុចមុខវិទ្យាល័យជាស៊ីមស្ថិតក្នុងសង្កាត់រកាក្នុងក្រុងដូនកៅខេត្តកៅខណៈលោកកំពុងចាកចេញពីកន្លែងប្រពៃពិធីផ្ទេរតំណែងប្រធានគណៈបកប្រជាជនកម្ពុជាខេត្តតាកែវការផ្ទេរតំណែងប្រធានបកពីលោកឡាយវណ្ណៈអតីតអភិបាលខេត្តតាកែវដាក់ចំនួនដល់លោកអ៊ូភាដែលទើបតែត្រូវបានតែងតាំងជាអភិបាលខេត្តថ្មីគួរជម្រាបថាការឃាត់ខ្លួនលោកឡាយវណ្ណៈនេះពេលនេះធ្វើឡើងតាមលិការរបស់លោកសៀងសុកព្រះរាជអាជ្ញារងនៃអាយកាអមសាលាដំបងរាជធានីភ្នំពេញចុះថ្ងៃទី1ខែមេសានៅក្នុងនីតិការបញ្ជាឲ្យចូលខ្លួនលោកព្រះរាជអាជ្ញារងសៀងសុកបានបញ្ជាឲ្យកម្លាំងសមត្ថកិច្ចនាំខ្លួនលោកឡាយវណ្ណៈទៅបង្ហាញខ្លួននៅនាយកដ្ឋាននគរបាលព្រំប្រទល់នៃអគ្គស្នងការដ្ឋាននគរបាលជាតិដើម្បីសាកសួរពីដំណើររឿងឃាតកម្មលើស្ត្រីម្នាក់ឈ្មោះជើសវតនានាងជើសវតនាវ័យ36ឆ្នាំត្រូវគេប្រទះឃើញស្លាប់ដោយចងកធ្វើអត្តឃាតនៅថ្ងៃទី26ខែមករាកន្លងទៅត្រង់ចំណុចផ្ទះជួលក្នុងក្រុងដូនកៅខេត្តតាកែវប៉ុន្តែការស៊ើបអង្កេតក្រោយៗមកទៀតរបស់សមត្ថកិច្ចដាក់ការសង្ស័យថាស្ត្រីរងគ្រោះត្រូវបានគេធ្វើឃាតពោលគឺមិនមែនសម្រាប់ខ្លួនឯងឡើយយ៉ាងណាក៏ដោយលោកឡាយវណ្ណៈអតីតអភិបាលខេត្តតាកែវបានគូសបញ្ជាក់តាមរយៈបណ្ដាញសង្គម Facebook មួយថ្ងៃមុនពេលត្រូវសមាជិកគាត់ខ្លួនថាលោកមានចិត្តបាបប្រេបផ្សាយរហូតលើកដៃសម្រាប់នាងជើសវតនាដែលជាស្រីកំណាន់របស់ខ្លួនឡើយបើតាមសារលើបណ្ដាញសង្គមដដែលលោកឡាយវណ្ណៈសារភាពថាលោកពិតជាមានទំនាក់ទំនងស្នេហាជាមួយនាងជើសវតនាមែនក្នុងរយៈពេលជាង1ឆ្នាំកន្លងទៅនេះប៉ុន្តែក្រោយពេលភរិយារបស់លោកបានដឹងពីទំនាក់ទំនងនេះលោកបានសូមផ្ដាច់ទំនាក់ទំនងជាមួយនាងជើសវតនាធ្វើឲ្យនាងគិតខ្លីរហូតធ្វើអត្តឃាតតែម្ដងគួរជម្រាបដែរថានៅក្នុងសំណុំរឿងឃាតកម្មនេះសមត្ថកិច្ចឃាត់ខ្លួនជនសង្ស័យចំនួន5នាក់ផ្សេងទៀតដើម្បីធ្វើការសាកសួរដែរក្នុងនោះរួមមានបងប្រុសលោកឡាយវណ្ណៈគឺលោកឡាយនរិទ្ធអតីតស្នងការរងខេត្តតាកែវម្នាក់ផងដែរបាទសូមបញ្ជាក់ផងដែរថាអត្ថបទសារព័ត៌មានខាងលើនេះខ្ញុំបានដកស្រង់ចេញពីវិសុបារាំងអន្តរជាតិ RSE ដែលចេញផ្សាយនៅរាត្រីថ្ងៃទី1ខែមេសាឆ្នាំ2018នេះ
បាទជាចុងក្រោយសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានស្ដាប់និងទស្សនាវីដេអូនេះ។